សួស្តីមិត្តភក្តិនៅក្នុង Facebook ទាំងអស់គ្នាអឺឥឡូវខ្ញុំមានរឿងមួយដែលចង់និយាយពាក់ព័ន្ធជាមួយនឹងព័ត៌មានដែលបានចុះផ្សាយអឺអាចនិយាយបានថារូបនឹងវាសារតតគ្នាហើយមានអ្នកខ្លះទៅក៏គាត់បាននិយាយពាក្យដែលមិនសមរម្យជាច្រើនដែលរឿងនោះវាមិនមែនជារឿងរបស់ខ្ញុំទេបើគិតទៅគឺគាត់ថាខ្ញុំជាម្នាក់មនុស្សម្នាក់ដែលស្គាល់គាត់ធ្លាប់ថតឬជាមួយគាត់គឺបងស្រីដួងសេពេចដែលគេបានយករូបថតរបស់គាត់ដែលគាត់បានចូលរួមកម្មវិធីគ្រប់ដំណាក់មួយដែលគាត់ពាក់រ៉ូបអឺអាចនិយាយបានថាស៊ីកស៊ីដែលគាត់តែចេញជាមួយនឹងដើមទ្រូងបន្តិចបន្តួចតែប៉ុណ្ណោះមានការយករូបរបស់គាត់ share តតគ្នាដោយប្រាប់ពាក្យពេចមិនសមរម្យជាច្រើនហើយអ្នកខ្លះទៅបានប្រើពាក្យដល់ថ្នាក់ជេរគាត់ថាគាត់គឺជាសិល្បករនៃដែលលក់ខ្លួនប្រើសម្រាប់ដើម្បីតាក់ទាញភាពល្បីល្បាញឬក៏ deal គាត់ថាគាត់បំផ្លាញវប្បធម៌ជាតិ deal គាត់សឹកតែជាឆ្កែនេះឯណាស្ដាប់ទៅគឺមិនសមរម្យជាច្រើនអញ្ចឹងនៅនាមខ្ញុំអឺមមែនតែថាខ្ញុំស្គាល់គាត់បាទខ្ញុំកាន់ជើងផុសវីដេអូកាន់ជើងគាត់ឯងមែនទេតាំងពីដើមមកគឺរឿងណាដែលស្ដាប់ទៅមើលទៅវាមិនសមរម្យគឺខ្ញុំទើសផ្នែកទៅទៅជាឯងអញ្ចឹងដូចជារឿងនេះអញ្ចឹងឧទាហរណ៍ថាឥឡូវបើយើងនិយាយក្រដាសថាគាត់ពាក់សិចស៊ីគឺជារឿងមួយដែលខុសអញ្ចឹងយើងអាចប្រាប់ពាក្យសម្ដីនេះគុណមួយក្នុងនៃស្ថាបនាយើងក៏មិនគួរដល់ថ្នាក់ផុសរូបគាត់ចាយចាយបន្តប្រាប់ពាក្យមិនសមរម្យជាលក្ខណៈមួយនេះគុណក្នុងនៃជាន់ប្លិចដែរពុយព្រោះថាបើសិនជាយើងមានគំនិតចង់ឲ្យម្នាក់នឹងល្អយើងមិននិយាយគុណគេទៅប៉ុន្តែយើងនិយាយគុណក្នុងនៃប្រើពាក្យមួយដែលសមរម្យប្រាប់គេតាមស្រួលទៅចាំបាច់ទៅប្រើពាក្យជេរគេចំអែចំអាស់ដៀលគេសុខទៅលក់ខ្លួនលក់អីឯណាវាស្ដាប់ទៅគឺអូយមិនបាច់ទៅស្ដាប់ទេគ្រាន់តែយើងអានហ្នឹងក៏មានអារម្មណ៍ថាវាស្អុយភ្នែកយើងដែរអឺហើយខ្ញុំចង់សួរថាចង់និយាយទៅចេះគាត់ពាក់រ៉ូបដែលស៊ីហ្នឹងគឺដែលគាត់ថាបំផ្លាញបកខោជាតិអីណាបំផ្លាញអីគេឈ្មោះខ្មែរណាចោលនិយាយថាគាត់ពាក់រ៉ូបពាក់អីហ្នឹងចូលរួមកម្មវិធីគូកំណើតតើមិនមែនចូលរួមកម្មវិធីផ្សព្វផ្សាយអំពីវប្បធម៌ជាតិខ្មែរយើងឬក៏ចូលរួមក្នុងកម្មវិធីរបស់ក្រសួងកម្មវិធីណាសំខាន់សំខាន់មួយរបស់ខ្មែរមិនមែនទេនេះគាត់តែជាការជាសម្ដីពាក់គាត់ចូលរួមក្នុងកម្មវិធីគូកំណើតជាជីវិតឯកជនរបស់គាត់ហើយគាត់ក៏មិនបានទៅពាក់រ៉ូបដល់ថ្នាក់លិចលើលិចក្រោមស្មាតោសចេញអៅតណប់ចេញលីអូចេញអីឬក៏អូយអត់មានទេបើគិតទៅបើធៀបទៅគឺលក្ខណៈហ្នឹងគឺអឺសម័យឥឡូវអាចនិយាយបានថាវាតិចតួចបំផុតណាដែលមើលទៅបើតាមខ្ញុំមើលណាគឺខ្ញុំមើលទៅដូចមានអីស៊ីស៊ីខ្លាំងណាស់ណាទេហើយអីក៏ចាំបាច់ប្រើពាក្យសម្ដីអាក្រក់ៗដាក់គាត់ម៉េះដែល deal គាត់សិតតែស្អីគាត់ថោកទៀតគាត់អីណាហើយចោះយើងជាមនុស្សប្រុសដែលគាត់យើង deal គេសិតតែជាឆ្កែគេលក់ខ្លួនពីស្រីនេះពីស្រីនោះយើងនឹងមកថោកទៀតទេអីដែលយើងប្រើពាក្យសម្ដីចឹងចឹងឬក៏ថាយើងនឹងថ្លៃថ្នូរណាស់ទៅហីបកាយមែនតើមនុស្សស្លៀកចេះមនុស្សស្លៀកចោះមិនសមរម្យទេមនុស្សមិនផ្លានចេះមនុស្សមិនផ្លានចោះអូយបកាយអាសើមែនតើអ្នកបកាយរិះគន់គេហ្នឹងសូមបញ្ជាក់ថាមិនមែនមិនឲ្យរិះគន់ទេនៅពេលណាដែលគេខុសយើងរិះគន់ទៅណាក្នុងនៃស្ថាបនាប្រាភិកណាដែលសមរម្យព្រោះយើងខ្មែរដូចគ្នាតើនិយាយស្រួលបូកក៏គេចេះស្ដាប់ដែរមិនចាំបាច់ដល់ថ្នាក់ទៅ deal ជាគេសុទ្ធតែមនុស្សចូលសិល្បៈដើម្បីលក់ខ្លួនតាក់ទាញអ្នកនេះតាក់ទាញដើម្បីភាពល្បីល្បាញដើម្បីបានលុយទិញឡានជិះទិញអីហើយយើងមិនក៏ដឹងច្បាស់ម៉េចឲ្យអាងឲ្យតិចចូលសិល្បៈបើសិនជាអត់មានឡានជាតិមានអីល្បីប៉ុណ្ណឹងដែរអត់មានលុយទិញឡានក្លីបអីដូចគេបើសិនជាចូលសិល្បៈមានលុយមានឡានមានអីក្លីបហ្នឹងមានលុយមានឡានសារលក់ខ្លួនលក់អីចេះអើយកាលណាបានបោះចោលកំណត់អញ្ចឹងហ៎ឈប់បានឈប់ទៅហើយអាងអីតិចស្លៀកពាក់អញ្ចឹងមិនល្អមិនសមរម្យទេណាមិនត្រឹមត្រូវទេពាក់ចេះពាក់ចោះណាហើយចង់និយាយថាចូលរួមកម្មវិធីខុសកណាតកម្មវិធីសុបាយសុបាយកម្មវិធីអីមិនចង់ឲ្យគេពាក់ຫມិច្ចហារុំកណាត់ពីក្បាលដល់ចុងជើងដូចខ្មោចងប់នឹងមិនមែនបើយើងពេញចិត្តហាឬមួយក៏ពាក់ជាសពុតសរងអាវកក្អមចេះចូលរួមកម្មវិធីខុសកណាតមិនមែនហ
អាងអីតិចមិនសមទេបំផ្លាញវប្បធម៌ជាតិខ្មែរយើងហើយចុះយើងរាល់ថ្ងៃចង់សួរថាអ្វីដែលយើងប្រើប្រាស់សូម្បីតែ Facebook ទូរស័ព្ទដែលយើងប្រើកំពុងតែប្រើទូរស័ព្ទប្រើ Facebook យកមកជេរគេហ្នឹងក៏យើងកំពុងតែបំផ្លាញវប្បធម៌ជាតិខ្មែរយើងដែរព្រោះយើងប្រើគ្រប់គ្រងផលិតផលរបស់គេហ្នឹងព្រោះខ្មែរអត់បានធ្វើទូរស័ព្ទអត់បានបង្កើត Facebook បង្កើតអីអញ្ចឹងយើងលេងធ្វើអីមិនមែនជាតិរបស់ខ្មែរទេអញ្ចឹងមុននឹងរិះគន់គេយើងគិតផងណាឲ្យតាន់សម័យខ្លះផងយល់ទេហើយខ្ញុំក៏មានអីត្រូវនិយាយច្រើនទៀតដែរដូចខ្ញុំប្រាប់អញ្ចឹងមិនមែនជារឿងរបស់ខ្ញុំទេហើយខ្ញុំក៏មិនមែនកាន់ជើងគាត់ដោយសារតែខ្ញុំស្គាល់គាត់ធ្លាប់ថតរឿងមួយគាត់បានអីនិយាយការពារគាត់មិនមែនទេរឿងណាដែលខុសអូខេយើងនិយាយទៅរឿងណាដែលមើលទៅមិនសមខ្ញុំក៏វាមើលទៅវាទាស់ភ្នែកពេកបាទខ្ញុំយកមកនិយាយអញ្ចឹងអត់មានអីច្រើនទេចុងក្រោយចង់និយាយថាប៉ណ្ណឹងបានហើយយកតិចទៀតមានឃ្លីបមួយទៀតចាំមើលទាំងអស់គ្នាអូខេស្លែងប្រាប់ទាំងអស់គ្នា